ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងមានវីដេអូថ្មីសម្រាប់ខ្ញុំវីដេអូនេះគឺជាវីដេអូមួយដែលល្អដែលបកស្រាយអំពីសកម្មភាពរបស់កងសង្គ្រោះរបស់អ៊ុយក្រែនរៀងរាល់ថ្ងៃតែម្ដងដែលគេធ្វើអ្វីខ្លះអញ្ចឹងក្នុងនេះទើបតែផុសដោយគៀវ Independent ក្នុងថ្ងៃនេះទេអញ្ចឹងក្នុងនេះមានសកម្មភាពជាច្រើនដែលគាត់ចូលទៅកំពេលគណៈពេលដែលកងទ័ពរុស្ស៊ីបានផ្លោងចូលមកក្នុងទីក្រុងរបស់អ៊ុយក្រែនតែម្ដងយើងឃើញអញ្ចឹងគឺសកម្មភាពរត់បែបនឹងផ្ទាល់តែម្ដងហើយនៅក្នុងបេសកកម្មនេះគឺមានអ្នកស្លាប់ចំនួន2នាក់ជាប្រជាជនធម្មតាហើយដែលជាអតីតទាហានដែរគាត់ថាគាត់មកវិស្មការអញ្ចឹងណាពេលដែលគាត់មិនមែនជាពេលដែលគាត់ធ្វើសង្គ្រាមទេអញ្ចឹងនេះនៅក្នុងភូមិនៅក្នុងស្រុកធម្មតាទេដែលមិនមែនជាតំបន់សមរភូមិមុខអីទេអូខេអញ្ចឹងគាត់បានចាយពេលមួយថ្ងៃនៅជាមួយកងសង្គ្រោះបន្ទាន់របស់អ៊ុយក្រែនហ្នឹងដែលរាល់ថ្ងៃគឺកងសង្គ្រោះនេះគឺធ្វើការអញ្ចឹងជារៀងរាល់ថ្ងៃតែម្ដងអូខេអញ្ចឹងមានម្នាក់មកអញ្ចឹង24ឆ្នាំហើយនេះមេបញ្ជាការក្រុមហ្នឹងគឺ31ហើយម្នាក់នេះអាយុ26ឆ្នាំហើយចឹងមានគ្នា3នាក់ទាំងគាត់ម្នាក់អ្នកថតវីដេអូអញ្ចឹងទាំងអស់4នាក់អូខេអញ្ចឹងគាត់ថាជារៀងរាល់ថ្ងៃគឺរុស្ស៊ីបានបាញ់ចូលមកក្នុងទីក្រុងរបស់អ៊ុយក្រែនតែម្ដងហើយបេសកកម្មរបស់ពួកគាត់គឺជួយមនុស្សតាមដែលពួកគាត់អាចធ្វើបាននេះបើគាត់និយាយក្នុងនេះអូខេពួកគាត់ដឹងថាសកម្មភាពដែលគាត់ធ្វើនោះវាស្ថិតនៅក្នុងគ្រោះថ្នាក់ប៉ុន្តែគាត់ត្រូវតែបន្តការងាររបស់គាត់អញ្ចឹងទៅអូខេអញ្ចឹងពេលគាត់បើកទៅនេះគឺមានអាយកូមមានអីតាក់ទងគ្នារហូតហើយបន្ទាប់មកដល់ពេលមានកន្លែងណាគ្រោះថ្នាក់អញ្ចឹងគេប្រាប់មកថានេះដូចឡាននេះអញ្ចឹងគាត់ជិះជួបហ្នឹងគឺឡាននេះមិនអញ្ចឹងឆេះគាត់ថាគេបានជួយសង្គ្រោះមុននឹងបានហើយគេផលិតបានអញ្ចឹងណាប្រេងហ៊ីអីអូខេអញ្ចឹងគាត់សួរតើអ្នកបើកនរណាអូខេអញ្ចឹងគាត់ថាឡានសង្គ្រោះមិនទាន់មកមុនហើយជួយទៅបាត់ហើយអ្នកភូមិនៅចិត្តនឹងបានជួយហើយថាអ្នកបើកបរមិញគឺត្រូវរបួសខ្លះហើយនឹងមានឈាមមានអីចឹងគេដឹកទៅបាត់ហើយតាមអ្នកនេះគឺគាត់ជាអ្នកដែលជួយឃើញហេតុការណ៍ផ្ទាល់ថាមានភ្លើងមានអីនៅពីក្រោមហើយគាត់អាចប្រើប្រដាប់ផលិតវិគីភ័យហ្នឹងផលិតបាត់ហើយចឹងណាអូខេគាត់ជាអ្នកទាញចេញពីទាញជនរងគ្រោះម្នាក់ហ្នឹងចេញពីក្នុងឡានវិញហ្នឹងអញ្ចឹងប្រចាំម្ដងទៀតសកម្មភាពនេះមិនមែននៅសមរភូមិលោកកន្លែងបាញ់គ្នាទេជាការរស់នៅសាមញ្ញរបស់ប្រជាជនតែវាត្រូវខាងរុស្ស៊ីផ្លោងមកបន្តិចទៀតបានសកម្មភាពផ្លោងផ្ទាល់មកប៊ុងតែម្ដងឆេះឈុលតែម្ដងអូខេអញ្ចឹងសកម្មភាពនេះគឺចប់ហើយគឺកាត់ចេញពីកន្លែងហ្នឹងទៀតហើយគេនៅពេលដែលគាត់កំពុងតែបើកទៅគឺមានសលេងផ្ទុះមកតែម្ដងគាត់ចាប់ដើមរកកន្លែងពូនសិនអញ្ចឹងមិនមែនផ្ទុះភ្លាមគឺគាត់បើកទៅកន្លែងកើតហេតុភ្លាមទេគឺពេលដែលដឹងថាមានកំភ្លើងផ្លោងមកគឺរកកន្លែងពូនសិនចាំអាចថាស្ងប់ស្ងាត់បន្តិចបានទៅជួយអូខេអញ្ចឹងគាត់ថាគាត់រកកន្លែងលាក់ឡានហើយពូនដែរអូខេអញ្ចឹងក្នុងនេះនិយាយជាសកម្មភាពផ្ទាល់ភ្លាមតែម្ដងអញ្ចឹងគ្មានការត្រៀមទុកអីទេចឹងអូខេចឹងវាសួរថាមិនដែរចឹងណាចឹងព័ត៌មានគេប្រាប់មកថាមនុស្សនៅក្នុងហាងកាហ្វេហើយត្រូវកំភ្លើងផ្លោងចំនៅហ្នឹងហើយមានភ្លើងឆេះឡានមួយដែរនៅហ្នឹងអានេះគេបានព័ត៌មានពីកន្លែងកាត់ហេតុមកសិនណាបានគេចូលទៅតាមក្រោយអានេះបានគាត់ទៅនេះអូខេចឹងប្រហែលជាគាត់ពូននេះខ្ទង់3នាទីអូខេអញ្ចឹងសម្រាប់វីដេអូនេះបើសម្រាប់ខ្ញុំឲ្យបន្ទុកវិញដល់ពេលខ្ញុំមកលើកទី1នេះគឺល្អមើលមែនទេមែនថាសកម្មភាពគ្រប់យ៉ាងវាបតិកលាហើយវាជាសកម្មភាពជាក់ស្ដែងនេះអានេះគាត់បើកទៅដល់ហើយចាប់ដើមឃើញភ្លើងឆេះឃើញអីហើយអូខេអញ្ចឹងមាននានដបុះមានអីអូខេឲ្យចតឡាននេះហើយมันរត់ចូលទៅ អូ
ចឹងនេះគឺជាសកម្មភាពរៀងរាល់ថ្ងៃដែលក្រុមនឹងធ្វើនេះគឺអញ្ចឹងគឺកន្លែងណាមានផ្ទុះកន្លែងណាមានអីគឺចូលមកចឹងមកដំបូងមានយកអ្នកដែលលប៊ូដូចអ៊ំនោះគាត់លប៊ូនោះលើខ្លួនមកគាត់មានលប៊ូមានឈាមមានអីចឹងទៅចឹងលើកគាត់ដាក់ទៅពេទ្យមុនអូខេហើយបន្តិចទៅគាត់ដើរទៅកន្លែងនោះគឺមាននេះគេបញ្ជូនអ្នកលប៊ូទៅហើយនោះឡាននោះកំពុងឆេះគេទៅប្រលត់នឹងទេវាអាចនឹងឆេះដល់ផ្ទះនោះទៀតចឹងតិចទៅគេប្រលត់គេពងវិភាគស្ថានភាពគូជួយខាងណាជួយខាងណាបន្តិចទៀតគឺកំភ្លើងធំបាញ់មកតែម្ដងហើយគាត់រត់ពូនចូលក្នុងហាងកាហ្វេនឹងតំណងអានេះគេចាត់ចែងហើយគេទៅមើលអាកន្លែងដែលត្រូវអាកន្លែងត្រូវគ្រាប់ហ្នឹងនេះឃើញទេហើយជាហ៊ានគឺមានអ្នកស្លាប់ហើយហាងកាហ្វេឃើញអ្នកផឹកកាហ្វេនេះស្លាប់ម្នាក់នៅនឹងតែម្ដងហើយស្លាប់ហើយនេះហ៎លូគ្រុងសម្រាប់ខ្ញុំលូគ្រុងរត់ចូលក្នុងហើយអានេះកញ្ចក់ទ្វារកញ្ចក់ក៏លូគ្រុងគឺរត់ចូលទ្វារកញ្ចក់ទៅនោះដល់មិនស្រួលថាមានណាឈឺអត់រត់បុកហក់បុកកញ្ចក់បែកកញ្ចក់អូខេអញ្ចឹងគាត់ចូលហាងកាហ្វេប្រូនៅក្រៅហ្នឹងកន្លែងដែលត្រូវក្របត្រូវអីផ្លោងមកមិញហ្នឹងអញ្ចឹងប្រហែលជាមិនគាត់និយាយថាមនុស្សម្នាក់របួសធ្ងន់ហើយម្នាក់មិញហ្នឹងគឺស្លាប់ហើយអញ្ចឹងពីរនាក់អូខេអញ្ចឹងគាត់ថាឥឡូវនេះគឺគាត់រកកន្លែងណាដែលសុវត្ថិភាពបំផុតសម្រាប់គាត់ហើយមិញហ្នឹងគឺលោតបុកកញ្ចក់នេះមិញហ្នឹងអត់បើកទ្វារទាន់ទេនេះគាត់បលត់ឡានហ្នឹងសិនក៏មកឆេះឆ្លងដល់ផ្ទះឃើញដាក់ភូមិនៅធម្មតាទីតាំងអត់មានជាទីតាំងអីប្រយុទ្ធអីមានអាវុធយោធាអីកន្លែងផលិតដ្រូនផលិតអីទេចានេះគឺអូខេអញ្ចឹងគេឲ្យបាញ់អីនៅលើដបូលលើអីក៏មកវាឆេះដល់ដបូលទៅទៀតមកទៀតមកក្របទៀតរត់ពូនទៀតមកទៀតព្រុតតោគឺសំឡេងបើសម្រាប់ខ្ញុំឮរាំងភឹបភឹបអញ្ចឹងរាំងលឺសលេងគេគាត់ថាលឺសលេងអូខេអញ្ចឹងគាត់ថាគាត់រត់ចូលក្នុងហាងកាហ្វេហ្នឹងបើមិនដឹងថាបើបាញ់ចំហាងកាហ្វេហ្នឹងអាចរួចផុតអត់អីហើយនេះគឺក្រុមបលុតគេភ័យមកហើយព្រោះមិញហ្នឹងគាត់មានអាប្រដាប់បាញ់តែមកដបទេអញ្ចឹងនេះបានបលុតគេភ័យចឹងយើងឃើញថាការងារប្រចាំថ្ងៃរបស់ទាំងអស់ទាំងកងការពារទាំងកងអីគឺគ្រោះថ្នាក់ទាំងអស់មិនតានៅកន្លែងសមរភូមិមុខទេចឹងគាត់ថានៅចិត្តនេះមានរោងចក្រអញ្ចឹងតិចទេបានគាត់ចូលទៅមើលកន្លែងរោងចក្រហ្នឹងក៏ត្រូវគេប្លង់ចំដែរគាត់ថាក្នុងនេះគេមិនបានប្រាប់ថាជារោងចក្រអីទេអូខេអញ្ចឹងគាត់ថាអ្នកធ្វើការនេះគឺពិតជាក្លាហានមែនទែនព្រោះគាត់ដឹងថាការងារទាំងអស់ហ្នឹងគឺវាប្រឈមមុខនឹងការប្លង់គ្រាប់ឬក៏ drone មកអញ្ចឹងទៅនេះគឺកន្លែងនេះខ្ទេចតែម្ដងត្រូវគ្រាប់ហ្នឹងនេះគេប្រាប់ឲ្យតែជាមានសញ្ញាថាមាន drone មានអីមកគេឲ្យប្រជាជនទាំងអស់ចូលក្នុងនេះវិញចូលក្នុងអាគារហ្នឹងវិញអូខេអញ្ចឹងមានព័ត៌មានមកថាមាន drone ហោះមកអញ្ចឹងក៏នាំគ្នារកកន្លែងពូនអូខេអញ្ចឹងកន្លែងនេះគឺគេរកកន្លែងពូននេះអ៊ំនេះគាត់ចេញក្រៅគេឲ្យចូលក្នុងអញ្ចឹងក្នុងផ្ទះហ្នឹងមានកន្លែងរូងក្រោមដីអញ្ចឹងក៏ចូលទៅពូនទាំងអស់គ្នាទៅអញ្ចឹងខ្លាចdrone ហោះមកគឺព្រមមានព័ត៌មានថា drone មកសំខាន់អ៊ំនេះគាត់ហៅផឹកស្រាជុំគ្នាគាត់ពួនផឹកស្រាជុំគ្នាតែគេថាគេកំពុងតែប្រតិបត្តិការនៅក្នុងប្រតិបត្តិការអញ្ចឹងគេអាចផឹកស៊ីបានទេអញ្ចឹងណាអញ្ចឹងអ៊ំគាត់ថាអញ្ចឹងចាំថ្ងៃក្រោយមកក៏បានដែរអញ្ចឹងបើថាអ៊ំគាត់ផ្ដល់តម្លៃឲ្យកងជួយសង្គ្រោះនេះអញ្ចឹងណាគាត់បែបរស់រាយរាក់ទាក់អញ្ចឹងទៅគេម៉ោងការងារគេអាចផឹកស៊ីបានអញ្ចឹងគាត់ថាអញ្ចឹងថ្ងៃក្រោយមកបានអញ្ចឹងណាគេអញ្ចឹងព័ត៌មានមកប្រាប់ថា drone អស់ហើយអញ្ចឹងបានគេមកមើលកន្លែងរោងចក្រដែលត្រូវគ្រាប់នៅទល់មុខមិញហ្នឹងប្រហែលជាបន្តិចទេគេថតមកគីនៅនឹងដែរទេអូខេនេះគឺកន្លែងរោងចក្រហ្នឹងដែលត្រូវគេរោងចក្រផលិតតយោ
ទៅយកដៃទៅយកអីដូចគាត់និយាយបែបហ្នឹងគាត់ថាមិនមែនជាតំបន់ទីតាំងកងទ័ពអីទេគាត់តែជារោងចក្រធម្មតាទេប៉ុន្តែរុស្ស៊ីគឺបាញ់មកអញ្ចឹងតែម្ដងថាមានអ្នកលបុះ2នាក់ម្នាក់គឺលបុះធ្ងន់ហើយម្នាក់ទៀតគឺលបុះស្រាលទេចឹងគេសួរថាតើនេះជាសកម្មភាពភេរវកម្មឬក៏យ៉ាងម៉េចដែរចឹងសម្រាប់ពូនឹងគាត់ឆ្លើយថានេះមិនមែនជាភេរវកម្មនេះគឺជាការសម្លាប់មនុស្សតែម្ដងគឺគោលបំណងគឺសម្លាប់មនុស្សតែម្ដងគាត់និយាយចឹងអូខេខ្ញុំគាត់និយាយទូរស័ព្ទនិយាយតទៀតទៅអូខេហើយបន្ទាប់មកបងគាត់ទៅមើលស្ថានភាពរបស់ជនរងគ្រោះដែលនៅក្នុងមន្ទីរពេទ្យអូខេអញ្ចឹងកន្លែងនេះក៏ជាចំណុចដែលយើងឃើញថាបើសម្រាប់ខ្ញុំមើលកន្លែងនេះគឺមានអារម្មណ៍នៅក្នុងខ្លួនបន្តិចដោយសារអ្នកដែលស្លាប់ហ្នឹងគឺជាទាហានដែរហើយកូនគាត់ម្នាក់ក៏នៅនឹងដែរគឺក៏ជាទាហានដែរគាត់ថាពេលដែលគាត់មានរបួសអញ្ចឹងគាត់សម្រាកពីទាហានមកព្យាបាលខ្លួនហើយបែរជាឪពុករបស់គាត់ត្រូវបានគេបាញ់ផ្លោងមកចំអញ្ចឹងមានថានៅពេលដែលគាត់ទៅធ្វើសង្គ្រាមវាអត់មានគ្រោះថ្នាក់ទៅមកគ្រោះថ្នាក់នៅផ្ទះនេះវិញអានេះដូចលក្ខណៈគាត់ជាលក្ខណៈពលរដ្ឋធម្មតាមកផ្ទះសម្រាកពីសង្គ្រាមបែរជាគ្រោះថ្នាក់មានជីវិតវិញតិចទៀតបានគេនឹងថតជួបនៅកូនម្នាក់ហ្នឹងអូខេនេះកូនអញ្ចឹងដៃគាត់លបុះអញ្ចឹងគាត់អត់បានទៅប្រយុទ្ធគាត់មកសម្រាកនៅពេទ្យហើយឥឡូវនេះប៉ារបស់គាត់ត្រូវបានគេផ្លោងមកស្លាប់អញ្ចឹងទៅអញ្ចឹងក្នុងនេះដូចជាគេមិនទាន់ប្រាប់ថាប៉ាគាត់ស្លាប់អីចឹងទេព្រោះឃើញថាគាត់មិនសូវជាតក់ស្លុតអីហ្មងទេប៉ុន្តែប្រហែលជាអាចថាជីវិតធម្មតារបស់អ៊ុយក្រែនវាបែបហ្នឹងណាហើយគេក៏មិនបានថតសាកសពដែលស្លាប់ដែរអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងគឺមកនៅកន្លែងនោះគឺស្លាប់ម្នាក់ហើយប្រហែលជាឪពុករបស់តាហ៊ានមិញហ្នឹងគឺរបួសធ្ងន់ហើយបញ្ជូនមកពេទ្យក៏ស្លាប់អញ្ចឹងទៅអញ្ចឹងនេះគឺសកម្មភាពដែលគេនិយាយគ្នាក្នុងពេទ្យអីភាសាគ្នាអញ្ចឹងទៅអញ្ចឹងចំណុចនេះគឺជាចំណុចមួយដែលអាចថានៅពេលដែលទៅធ្វើសង្គ្រាមអត់មានគ្រោះថ្នាក់បែរជាមកគ្រោះថ្នាក់នៅផ្ទះវិញណានេះអូខេអានេះបែរជាគេបិទអត់ទាន់ឲ្យប្រាប់អញ្ចឹងណាគេប្រាប់កំទាន់ឲ្យប្រាប់កូនហ្នឹងថាឪពុកគាត់ស្លាប់អញ្ចឹងទៅព្រោះបែរជាដំណឹងដែលគាត់បានបែរជាឪពុកគាត់របួសធ្ងន់អញ្ចឹងទៅគេសួរថាតើអ្នកឯងបាញ់នៅណាអញ្ចឹងគាត់ថាឥឡូវនេះគាត់កំពុងតែនៅសម្រាកហើយគាត់ធ្លាប់ធ្វើទាហានប្រយុទ្ធនៅឡូហានឡូហ្គានអញ្ចឹងទៅអញ្ចឹងសម្រាប់វីដេអូនេះតើបងប្អូនទាំងអស់គ្នាយល់យ៉ាងណាដែរអញ្ចឹងគឺចិត្តចប់ហើយចុងក្រោយនេះគាត់កាន់តែនិយាយអំពីសកម្មភាពដែលគាត់ជួបមកមួយថ្ងៃនេះមានជួបអីខ្លះទេហើយការប្រយុទ្ធការបាញ់ឲ្យមិញហ្នឹងសុទ្ធតែស្ដែងជាមិនមានជាការព្រៀងទុកទេតែអ្វីដែលគាត់និយាយនេះគឺសកម្មភាពបែបនេះគឺជួបរៀងរាល់ថ្ងៃមិនមែនថ្ងៃហ្នឹងទេដែលគាត់ចុះមកថតហ្នឹងទេអូខេអញ្ចឹងដូចជា Danny Bro គាត់និយាយមិញហ្នឹងអញ្ចឹងគាត់ថាមាន2អ្នកស្លាប់ហើយមានអ្នករបួសជាច្រើនហើយគាត់ថាមិនដឹងថាគួរតែប្រាប់ថាម៉េចទៀតទេវាអត់ដឹងថានិយាយថាម៉េចទៅទៀតគឺជារឿងដែលសោកមែនទេគេគាត់និយាយអំពីបរិះមិញហ្នឹងគាត់ដឹងថាឪពុករបស់គាត់ស្លាប់ហើយគាត់គឺជាទាហានហើយឈ្មោះ Nick ហើយគាត់ថាគាត់ត្រូវរបួសអីតិចតួចហើយដល់ពេលមកព្យាបាលសម្រាប់នៅផ្ទះបែរជាឪពុករបស់ខ្លួនឯងត្រូវបានគេសម្លាប់ដោយកំភ្លើងផ្លោងមកអញ្ចឹងគាត់និយាយតិចយំហងអីផងតែគាត់ថាមិនដឹងថាបន្តប្រាប់ថាម៉េចទៀតទេគឺតែប៉ុណ្្នឹងឯងសកម្មភាពនីកូប៉ូលអូខេតំបន់នេះដូចជានីកូប៉ូលអញ្ចឹងខ្ញុំក៏មិនសូវច្បាស់ដែរអញ្ចឹងសម្រាប់វីដេអូនេះគឺយើងមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនតើយល់យ៉ាងណាដែរបើសម្រាប់ខ្ញុំគិតថាវីដេអូនេះសម្រាប់ខ្ញុំគឺល្អមែនទែនវាបង្ហាញអំពីជីវភាពរស់នៅរបស់ទាហានឬក៏ប្រជាជនសាមញ្ញរបស់អ៊ុយក្រែនគឺវេទនាមែនទែនមិនថានៅក្នុងតំបន់ប្រយុទ្ធឬក៏នៅក្រៅតំបន់ប្រយុទ្ធទេគឺសុទ្ធតែប្រឈមនឹងការគ្រោះថ្នាក់ទាំងអស់អញ្ចឹងកាលណាប្រទេសមានសង្គ្រាមគឺវេទនាមែនទែនអញ្ចឹងយើងគិតថាគួរតែ
từ mấy cầm mọi miền sừng kiềm còn tại mình miền này thay dương mình miền là vượt lọ mình miền thì hiền lọ thế nó pe đài vượt dương khlang thì hiền dương khlang cả vật hạn dương khlang chẳng có vừa ở bột thế mình hiền mà vừa sừng kiềm chung một dương này còn tại bờ sân chỉ mưa tàu dương định on ná chẳng cái côตัวเกมันจ้องก็เกตแต่เมาไวเยอะนะอันนี้อยู่แต่พอแบบหนึ่งโดยเชียรูซีหนึ่งโอยการจังเมนหารูซีบานกิดทางคุณไอ้ครั้งนะแต่ไวโอยการแต่ใบไก่บานจังมันกับเปิดบานมาไวเนอะว่าสัญญาดังทำไวตัวเวทันเดียดอรองไอ้นี่ก็มันมาไวได้ก็ท้าบ่โจลจะไวห้อยก็บนโตแต่ไวเดียวเตอกับเปิดอันนี้บ่ตามการกิดบ่ยอมคือรูซีมันนึกสมานทาคุณไอจ่ายเปลอยู่ดำมาลำทำการประโยชน์จมูกอีกแล้วตีบัดสันจะไอสมานดังแบบนี้คือมันเมาทีก็ทำเมามาเพลย์ไอดูรวมลกเซนสกีบานหอยต่างเนี่ยทำไมอีกการกลายเชียร์ยองระบบมูลจังเลยเมาปีรูซีมันอีกการบันเพียรมาไว้จังสถานเพียงนี้ยังก็เลยเนี่ยยังมันกู้เอาบอเตนาคิดถ้ายังอ่อนยังสอยเด็บปุ๊đại lô tại cái cái thời gian on vì sau cái mà vài dương thì tạiประเทศเมียนสังเกตตัวcái vài mình bán có với tại đây chẳng đi cần để chia vay đại trong tranh mà tiện cho bỏ tịch tuổi tế hay sân khâm thả giờ chụp nên video cả tiệt xin mời con